វិញអូបាទចន្ទ្រាចង់សងាក់ចិត្តនេះកែងបកផុតបាត់បាទចូលមកកែងមានរបស់ចន្ទ្រាបាទចូលស្ដាំថែមឆ្វេងរបស់អាមៀលចាក់ជង្គង់មួយទៀតបាទជង្គង់របស់អាមៀលកីឡាករស្វីដេនកែងរបស់ចន្ទ្រានេះចូលមកកែងបាទឆ្វេងពីកីឡាករស្វីដេនឲ្យផែមបាទ ត្រៀមត្រៀមត្រៀមប្រុងប្រៀបប្រកួត Dragon គុនខ្មែរគូទី5គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាស្វីដេនទឹកទី1 round 1 បាទទឹកទី1 round 1សុំសំលេងហូមួយបាទអោះទស្សនាការប្រកួតអូសាច់ដល់ហើយលោកអើយលោកបាទសាច់សជាងកើកើនេះបាទកីឡាករស្វីដេននេះបាទបាទសាច់អែមណាបាទនេះសង្ហាយើងក៏អែមដែរនេះចូលមកជើងស្វាគមន៍បាទកីឡាករបាទស្វីដេនអត់អីទេគាត់មកជើងស្ដាំបាទអ៊ីមីលបាទលោកឆ្វេដើម្បីអ៊ីមីលមកគល់ខៀវ ចន្ទ្រាឆ្វេងមួយបាទបាំងជាប់រួចទាត់ឆ្វេងមួយចូលធំស៊ុបពេញឡែនមែនតើប៉ុន្តែបាទអេមីលថាអត់អីទេធំស៊ុបល្អបាទស៊ីនមកពីស្វីដេនបាទមែនចិត្តផុយបាទអរបើកទៀតមើលបាទបើកនៅតិចឥឡូវបាទឆ្វេងមួយពីអេមីលបាទសាច់សមែនតើទាត់ស្ដាំរបស់អេមីលបាទចន្ទ្រាមួយមួយចូលថយផុតតែអត់អីទេមានស្ទុះចូលបកមួយមួយចាក់តេះជើងក្រោមមួយទុកស្ដាំមកជើងទៀតបាទបាទចង់សេរីកនាសង្ហាយើងលោកស្ដាំមួយជឹកទៀតទុកឆ្វេងសោះវិញបោះជង្គង់ឲ្យយកជង្គង់របស់អេមីលណាស្មែនបាទអញ្ញាកណ្ដាលចាប់ញែកបំបែកបាទទាញឲ្យប្រគួយកណ្ដាលសងវាជាបន្តយកយកចាក់ជើងក្រោយរបស់ចន្ទ្រាចន្ទ្រានេះឆក់កែងជំនាញរបស់គាត់ណាចាំមើលថ្ងៃហ្នឹងគាត់ចេញឆក់កែងអត់ទេបាទស្ដាំតែឆក់ចូលពេញនឹងផ្លឹបនឹងដេកទាត់ជើងក្រោមរបស់ចន្ទ្រាជង្គង់របស់អេមីលជង្គង់ចាប់អោបាទចូលវាអេមីលខ្ពងបាទអត់ធ្វើអីទេជង្គង់របស់អេមីលបាទបាទអញ្ញាកណ្ដាលបំបីឲ្យប្រកួតទៀតមួយមួយមិនបង្ខំទេសម្រាប់ចន្ទ្រាពណ៌រកអាគុកឆ្វេងបាទសជ័យមួយល្អមែនទែនពីចន្ទ្រាបាទអ្នកកំពុងស្ពឺយើងនេះជង្គង់ស្ដាំរបស់អេមីលអោបង្វិលបង្វិលទៅមិនជង្គង់របស់ចន្ទ្រាបាទចន្ទ្រាបើនិយាយជំនាញមិនសូវមិនសូវលេងជង្គង់ទេបាទគឺប្រកែទាត់ក្តាប់ដៃនិងឆក់កែងបាទតែចូលហើយដឹងតែជាតិដូច Dragon អញ្ចឹងបាទ Dragon Silver អញ្ចឹងនេះណាលោកឆ្វេងធ្វើម៉េចកែងមួយមែនបោះបែកបាត់អីហ្នឹងឯងបែកបែកអីអូអត់ទេអត់ទេអត់ទេគាត់ណាបាទបាទគាត់ណារៀងជាប់លពៅរៀងជាប់តិចទេបាទតែមកកែងទៀតដឹងតាបែកហើយចាប់អោបជាប់ទៀតទេអោបជង្គង់បាទបាទធ្វើឲ្យកីឡាករស្វីដេនកំពុងតែមួម៉ៅមែនទេហើយព្រោះចុះពីលើមកបាទខឹងចន្ទ្រាដូចគុំចឹងបាទតែអត់ទាន់ធ្វើឲ្យកើនចន្ទ្រាចូលឱកាសបាទជង្គង់របស់អេមីលណាស្មែន Dragon គុនខ្មែរគូអន្តរជាតិទី5ទឹកទី2 round 2 បាទទឹកទី2 round 2បាទទឹកនេះគេហៅថាទឹកអត់លេងសើចទេផ្ដាច់បានផ្ដាច់បាទផ្ដាច់អត់បានផ្ដាច់ទឹកក្រោយព្រោះមានតែ3ទឹកទេបាទទាត់ឆ្វេងរបស់ចន្ទវាមកជើងមកបែកទឹកពេញសង្វៀនបាទអោពីអេមីលណាស្មែនមុខក្រហមឯងខឹងដាំជង្គង់របស់អេមីលបាទអេមីលចូលគៀកអត់ឲ្យចន្ទ្រាវាយប្រយោលបានបើសិនជាវាយប្រយោលបានច្រើនអាចពិបាករបស់ចន្ទ្រាឆ្វេងម្ដាយបាទម៉ាត់ចូលក្នុងស៊ុបល្អមែនទែនបាទចាប់អោបជាប់អេមីលជង្គង់ជង្គង់ជង្គង់របស់ចន្ទ្រាសងបាទអេមីលហាក់ដូចជាដឹងចន្ទ្រាមិនសូវលេងជង្គង់បាទអញ្ចឹងចូលគៀកច្រើនមែនទែនបាទចន្ទ្រាឆ្វេងស្ដាំរបស់អេមីលកីឡាករស្វីដេនជង្គង់ទៀតជង្គង់របស់ចន្ទ្រាបាទអញ្ចឹងអេមីលនាំអាចជាធាលេងជង្គង់ហើយជង្គង់របស់ចន្ទ្រាបាទជង្គង់របស់ចន្ទ្រាចន្ទ្រាថាកំណោបានចង់ជង្គង់ជង្គង់បាទចង់កណ្ដាប់ដៃកណ្ដាប់ដៃកែកកែកអីយ៉ាកែករបស់អេមីលមួយមកកែងបាទអូយជង្គង់បាទបកែករបស់អេមីលក៏មិនមិនស្រាលទេមិញហ្នឹងសំណំដែរជង្គង់បាទនោះចាប់ដើមក្តៅហើយចន្ទ្រាចាប់ដើមក្តៅឆ្វេងស្ដាំរបស់អេមីលកែងរបស់បាទកីឡាករស្វីដេនចាប់កាច់របស់ចន្ទ្រាបាទព្យាយាមព្យាយាមនៅកន្លែងហ្នឹងឱកាសចន្ទ្រាឆក់បានអត់អត់ទេអញ្ញាកដាបំបែកបាទចន្ទ្រាឆ្វេងស្ដាំរបស់អេមីលជង្គង់អូយបាទអេមីលគឺដាក់ដូចដឹងចន្ទ្រាបាទគាត់វាយបយោលគឺពិបាកចឹងចូលគៀកជង្គង់កែងបាទហាមវាយពីលើបន្តទៀតទឹកទី2នៅសល់1នាទីទៀតឆ្វេងមួយចូលដៃពេញជង្គង់របស់អេមីល បាទធ្វើម៉េចចន្ទ្រាឱកាសឆក់កែងសម្រាប់អត់ទៅមើលឆក់កែងនេះមកកែងចូលចកាកើមបាទជង្គង់មិនដែរអត់អីទេអេមីថាអត់អីទេបាទព្រោះអត់ទាន់បែកតែបើបែកអាចអាចរៀងក្រារៀងក្រាអាលដែរអត់អីទៅទៀតអេមីនៅតែព្យាយាមដើរចូលអត់ខ្លាចកែងចន្ទ្រាទេបាទចន្ទ្រាសម្លក់សម្លឹងសម្លក់សម្លឹងរកឱកាសទាត់ឆ្វេងមួយចូលឆ្វេងស្ដាំទាត់របស់អេមីលកីឡាករស្វីដិនបាទបាទចំជនីជាំអស់ហើយបាទជាំដូចគ្នាយើងក៏ជាំគេក៏ជាំអញ្ញាកដាចាប់បបែក10វិនាទីចុងក្រោយទឹកទី2ឆ្វេងបាទចន្ទ្រាព្យាយាមប្រើកែមិនអត់ដល់អេមីលណែញៀនចូលហើយឆក់ឆ្វេងទាត់ស្ដាំរបស់អេមីលទាត់ជើងក្រោយរបស់អេមីលឆក់ស្ដាំទាត់ស្ដាំអូ តាមទឹកទី យ 2 បាទអញ្ចឹងគេចន្ទ្រាបាទមួយលៀនបាទសុយសងទៅលើបាទយើងខ្លួនឯងបាទដែលជាអ្នកសម្រេចថាយកបានឬមួយក៏មិនបាន ណែទឹកចង្ក្រៅ Dragon គុនខ្មែរគឺអន្តរជាតិទី5ទឹកទី3ដែលជាទឹកបីព្រាត់ Final round បាទទឹកទី3អាយ៉ាចូលមកប្រើបាច់ពិសេសមួយបាទពីកីឡាករស្វីដិនជង្គង់បាទដឹងតែទឹកចុងក្រោយអញ្ចឹងគឺថាអូដូចបែកហ៎បាទអេមីលដូចមានស្នាមបែកហើយបាទដូចជាបែកហើយចន្ទ្រាបាទចន្ទ្រាបាទបែកបែកចូលកែងរបស់ចន្ទ្រាបែកអាយ៉ាមកកែងទៀតនេះបាទចន្ទ្រាឃើញកន្លែងឆ្ងាញ់ហើយបាទឆ្ងាញ់ហើយឥឡូវនេះកីឡាករអេមីលក៏សម្រុកចូលតែប្រយ័ត្នណាបាទមើលសាច់ទៅដឹងហើយបាទសាច់ដូចគីងកុងអាយយបាទសកែងបកជង្គង់ជង្គង់របស់អេមីលបាទបែកតិចតូចហើយទេកែងពីលើរបស់បាទកីឡាករស្វីដិនជង្គង់អាលោកនៅវ៉ាន់ថេនគេចាប់បំបែកឲ្យប្រកួតជាបន្តអេមីលឆក់ស្ដាំមួយទាត់ស្ដាំរបស់អេមីលជង្គង់ចាប់អោបគ្រាកបាទគឺថាអត់ឲ្យឆ្ងាយទេម្ដងគឺចាប់គ្រាកជាប់អត់មានឱកាសសម្រាប់ចន្ទ្រាបាទអត់អីទេឆក់ស្ដាំអីយ៉ាស់កែងបកប្រយ័ត្នក្បាច់ពិសេសរបស់កីឡាករស្វីដិនណាចូលពេញអាចដែរណាមួយកែងមួយកែងមិនស្រាលទេព្រោះទម្ងន់75គីឡូក្រាមនេះគឺធ្ងន់ជង្គង់មួយរបស់អេមីលពេលវេលានៅវែងឆ្ងាយនៅពាក់កណ្ដាលទៀតចូលទៀតអេមីលថតឆ្វេងចូលកែរបស់ចន្ទ្រាពេញល្អមែនទេអត់បញ្ហាសម្រាប់កីឡាករស្វីដិនអេមីលណាស្មែនចាប់បបែកបន្តអេមីលនៅតែដើរចូលទាត់មកជើងមួយបញ្ជុះសមុទ្រអត់ទៅធាក់ស្ដាំកែងបកមួយទៀតជង្គង់ជង្គង់របស់ចន្ទ្រាសងជង្គង់របស់អេមីលចាប់បង្វិលចន្ទ្រារកការឆក់បានអត់មើលទៅបាទអត់បានទេមួយនាទីចុងក្រោយចូលបោះជង្គង់ណៃរបស់ចន្ទ្រាជង្គង់របស់អេមីលជង្គង់អេមីលអូយអូយមីលនេះជង្គង់មកឆ្ងាញ់របស់គាត់ដែរបាទអញ្ញាកដាចាប់បបែកជង្គង់ទៀតរបស់អេមីលណាស្មែនកីឡាករស្វីដិនបាត់ទៅសោតតិចប៉ុន្តែគុណភាពរបស់គាត់ដែរឆក់កែរបស់ចន្ទ្រានេះក្បាច់របស់ចន្ទ្រាអឺយ៉ាបបែក30វិនាទីចុងក្រោយទឹកទី3បោះកែងមួយរបស់អេមីលវិញមើលបាទខ្ញុំចេះកែងឲ្យយមកកែងទៀតនេះបាទចូលពេញបាទផ្ទៃមុខរបស់ចន្ទ្រាបាទចន្ទ្រាអីទេអូយបាទប្រាកែងគាត់កំដរកែងបានណែបាទឆ្ងាញ់របស់គាត់ដែរចូលទៅទៀតអេមីលចន្ទ្រាកែងរបស់អេមីលទៀតយ៉ាកែងច្រើនមែនតើជង្គង់ចាប់គ្រាអាយយបាទចាប់បំបីពីលោអញ្ញាកដាវត្តបន្តអេមីលនៅជីដល់ចូលចន្ទ្រាថយយកឡងគាត់លុកឆ្វេងចាប់អាយអូយ អូបាទអាមីលបាទពិតជាល្អបាទសម្រាប់កីឡាករស្វីដិនបាទស្វិតរឹងធន់បាទរីឯកីឡាករកម្ពុជារបស់ជើងបាទចន្ទ្រាបាទក៏ល្អដូចគ្នាបាទតែអំបញ្ញមិញនេះនេះរូបភាពយឺតៗជាមួយចូលកែងនេះបដៃឆ្វេងអូបាទចន្ទ្រាចង់សងាក់ចិត្តនេះកែងបកផុតបាត់បាទចូលមកកែងមានរបស់ចន្ទ្រាបាទចូលស្ដាំថែមឆ្វេងរបស់អាមីលចាក់ជង្គង់មួយទៀតបាទជង្គង់របស់អាមីលកីឡាករស្វីដិនកែងរបស់ចន្ទ្រានេះចូលមកកែងបាទឆ្វេងពីកីឡាករស្វីដិនឲ្យថែមបាទកន្លែងនេះមកកែងបាទបាទអូជាតិណាបងអើយបាទឥឡូវមាន Dragon អត់បាទឥឡូវលើកមួយមកតោះហ៎បាទអរគុណ ចេះបឆោទេ បាទចេះឆោតបាទបាទបងដាក់ហើយទៅចាំចុះវិញបាទចុះឡើយ តែហើយ បាទសល់ពីរគូទៀតទេបាទតោះអរគុណបាទអញ្ចឹងឥឡូវនេះបាទយើងនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះបាទសម្រាប់ការប្រកួតមិត្តភាពបាទកម្ពុជាបាទស្វីដិនប្រភេទទម្ងន់បាទ75គីឡូក្រាមបាទខ្ញុំបាទក៏សូមប្រកួតទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចា៎អ្នកខ្ញុំសូមអរគុណគូទឹកពីរនេះស្មើគ្នា